របៀបលាងចានដែលមិនធ្វើឲ្យដៃអ្នកក្រើមមានមនុស្សមួយចំនួននៅពេលដែលលាងចានច្រើនតែដៃតែមានលក្ខណៈក្រើមជានិច្ចដូច្នេះខាងក្រោមនេះយើងនឹងប្រាប់អ្នកពីវិធីលាងចានដែលមិនងាយធ្វើឲ្យដៃរបស់អ្នកក្រើមតើមានវិធីណាខ្លះទៅនៅពេលដែលចានអ្នកពុះពេញទៅដោយខ្លាញ់ច្រើនវានឹងធ្វើឲ្យអ្នកពិបាកលាងជាហេតុដែលនាំឲ្យដៃរបស់អ្នកត្រាំក្នុងទឹកសាប៊ូយូរដើម្បីដុសលាងនោះដៃអ្នកនឹងក្រើមប៉ុន្តែយើងខ្ញុំនឹងប្រាប់ពីរបៀបងាយស្រួលក្នុងការកម្ចាត់ខ្លាញ់ទាំងនោះដែលអ្នកគ្រាន់តែយកវាទៅត្រាំក្នុងទឹកលាងអង្ករចំនួន30នាទីឬយកសំបកក្រូចឆ្មារមកជូតក៏បានដែរនោះខ្លាញ់ទាំងនោះនឹងបាត់វិធីម្យ៉ាងគេអ្នកអាចយកទឹកខ្មេះចំនួន2-3ដំណក់លាយជាមួយនឹងសាប៊ូលាងចានវានឹងធ្វើឲ្យអ្នកលាងបានលឿនហើយចានអ្នកនឹងស្អាតហើយភ្លឺរលោងទៀតផង។